hands down មកនេះឈ្នះដោយងាយឈ្នះដោយមិនចាំបាច់ប្រឹងប្រែងខ្លាំងបាទឧទាហរណ៍មកព្រំសំណាង won the competition hands down បាទសូមគោរពបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាវីដេអូមេរៀនជាមួយក្លឹបភាសាជារៀងរហូតមកបាទហើយពីក្លឹបភាសាថ្ងៃនេះបាទនៅលើប្រធានបទនៃការរៀនពាក្យរៀនឃ្លាតែងប្រយោគអីហ្នឹងគឺយើងមកសិក្សាអំពីពាក្យអង់គ្លេសដែលផ្សំជាមួយនឹង hand យើងដឹងថាដៃប្រែថាដៃរបស់យើងដូចរូបអញ្ចឹងក៏ប៉ុន្តែ hand ហ្នឹងនៅពេលដែលផ្សំទៅវាមានអត្ថន័យអាចប្លែកពីពាក្យថាដៃហ្នឹងក៏មានដែរន័យថាផ្សំពីខាងដើមផ្សំពីខាងចុងអញ្ចឹងទៅមានពាក្យ hand នៅក្នុងហ្នឹងអញ្ចឹងដើម្បីកុំឲ្យខាតពេកយើងចូលទៅសិក្សាតែម្ដងបងប្អូននឹងចេះដឹងពាក្យ clear ថ្មីបន្តទៅទៀតបាទអូខេទី1គឺ add hand បាទពាក្យថា add hand គឺនៅជិតឬនៅក្បែរគៀកយើងបាទន័យថាជិតដៃក៏បាននៅអាចយកចាប់ដៃចាប់បានទាញមកបានយ៉ាងងាយបាទអញ្ចឹង add hand មានន័យអញ្ចឹងបាទឧទាហរណ៍ Eva likes to have a dictionary at hand when she's writing បាទន័យថា Eva ហ្នឹងចូលចិត្តមានវចនានុក្រមនៅក្បែរដៃនៅពេលដែលនាងកំពុងតែសរសេរអញ្ចឹងសរសេរអត្ថបទត្រូវការវចនានុក្រមជួយអញ្ចឹងដាក់វចនានុក្រមក្បែរដៃមក add hand ហ្នឹងមកគឺកាន់តែងាយស្រួលសម្រាប់អ្នកសរសេរបាទអូខេទី1គឺ add hand បាទទី2គឺ by hand ហ្នឹងមានន័យថាដោយដៃក៏ប៉ុន្តែភាគច្រើនគឺនិយាយពីផលិតផលឬក៏ផលិតអ្វីមួយដោយដៃបាទអូខេគឺតកតងទៅនឹងការផលិត by hand ដោយដៃបាទតាមពាក្យធម្មតាទេបាទOur shoes are all made by hand. They're handmade. ស្បែកជើងរបស់យើងទាំងអស់ហ្នឹងគឺត្រូវបានធ្វើឡើងដោយដៃស្បែកជើងរបស់យើងគេហៅថាផលិតដោយដៃបាទ handmade ហ្នឹងមានន័យថាផលិតដោយដៃអញ្ចឹងពាក្យ hand យើងយកមកប្រើអញ្ចឹងបាន by hand អញ្ចឹងមានន័យថាប្រាប់អំពីផលិតផលហើយបើយើងនិយាយជារឿងឡើងងាយទៅគេប្រើផ្សំមួយពាក្យ made handmade បាទជាគុណនាមមកវិញក៏បានបាទអូខេអញ្ចឹងពាក្យទី2 by hand បាទហើយពាក្យបន្តទៅទៀតគឺ on hand បាទ on hand ន័យរបស់គេគឺចាំជួយន័យថានៅក្បែរនៅចាំផ្ដល់នេះផ្ដល់នោះឲ្យទៅតាមអ្វីដែលអាចធ្វើទៅបានឧទាហរណ៍មក A medical team is on hand at all times បាទន័យថាក្រុមព្យាបាលក្រុមវិទ្យាសាស្ត្រហ្នឹងis on hand បាទន័យថានៅចាំជួយ all the time គ្រប់ពេលតែម្ដងនេះគឺដូចជានៅស្រុកខ្មែរយើងតាមតំបន់ដាច់ស្រយាលដែលឧស្សាហ៍មានបញ្ហាប្រឈមជាមួយនឹងជំងឺគ្រុនចាញ់គ្រុនឈាមអីជាដើមអញ្ចឹងពួក medical team របស់គាត់គឺនឹង on hand រហូតបានន័យថាឲ្យតែមានជំងឺសង្ស័យទៅរកពួកគាត់នឹងជួយព្យាបាលដោយឥតគិតថ្លៃអាហ្នឹងនៅតាមតំបន់ដាច់ស្រយាលជំនាញក្រោយបាទអញ្ចឹងពាក្យបន្តនេះគឺ on hand បាទ on hand បាទនៅចាំជួយអូខេបន្តទៅទៀត change hands បាទ change hands មានន័យថាប្ដូរម្ចាស់អានេះនិយាយពីរឿងរបស់របរឬក៏ទ្រព្យសម្បត្តិអីជាដើមបាទវាអាចប្ដូរម្ចាស់ពីមួយទៅមួយបាទអូខេយើងមកឧទាហរណ៍មក The house has changed hands many times since it was built បាទមានន័យថាផ្ទះហ្នឹងត្រូវបានប្ដូរម្ចាស់ជាច្រើនដងជាច្រើនលើកចាប់តាំងពីវាត្រូវបានកសាងមកអានេះជារឿងដូចជាផ្ទះចលនាទ្របសពថ្ងៃផ្ទះនៅក្នុងបុរីអញ្ចឹងទៅផ្ទះហ្នឹងមិនមែនអ្នកដែលរស់នៅឥឡូវហ្នឹងមិនមែនទិញដំបូងទេគាត់ទិញតគ្នាលក់ទិញលក់ពី3តអញ្ចឹងទៅអញ្ចឹងភាសាអង់គ្លេសគេមានពាក្យមួយគឺ change hands បាទន័យថាប្ដូរដៃយើងថាប្ដូរដៃគ្នាក៏បានក៏ប៉ុន្តែគឺប្ដូរភាពជាម្ចាស់នៃកម្មសិទ្ធិហ្នឹងបាទ change hands បាទប្ដូរម្ចាស់បាទអូខេបន្តទៅទៀត free hand បាទ free hand មានន័យថាផ្ដល់សិទ្ធិបានន័យថាមានសិទ្ធិលូកដៃយ៉ាងសេរីក៏បានអូខេអញ្ចឹង free hand បានតែផ្ដល់សិទ្ធិ Tom was given a free hand to put a team together បានន័យថា Tom ត្រូវបានគេផ្ដល់សិទ្ធិឲ្យរៀបចំក្រុមបញ្ចូលគ្នាបានន័យថានៅក្នុងក្រុមនោះគាត់មានសិទ្ធិសម្រេចថាយកនរណាទៅដាក់កន្លែងណាយកនរណាទៅដាក់ទីតាំងណាអញ្ចឹងគាត់ត្រូវបានគេផ្ដល់សិទ្ធិដល់អញ្ចឹង free hand គាត់មាន free hand របស់គាត់គឺសិទ្ធិសម្រេចនៅលើគាត់បាទអញ្ចឹងពាក្យ free hand មានន័យថាផ្ដល់សិទ្ធិឬក៏ការផ្ដល់សិទ្ធិឲ្យក៏បានបាទអូខេ free hand បន្តទៅទៀត first hand បាទ first ដំបូង
តែធម្មតាគឺគេនិយាយថាផ្ទាល់ first hand ហ្នឹងគឺផ្ទាល់បាទដំបូងឬក៏ផ្ទាល់ឧទាហរណ៍មក we obtained the information first hand from the actor ន័យថាយើងទទួលបានព័ត៌មានហ្នឹងផ្ទាល់អំពីតារាសម្ដែងហ្នឹងតែម្ដងបាទន័យថាព័ត៌មានដែលគាត់យកមករាយការណ៍ដែលគាត់យកមកនិយាយហ្នឹងគឺគាត់ទៅសុភាសម្ចាស់ខ្លួនគេដែលជាតារាសម្ដែងនឹងផ្ទាល់អត់ឮតគ្នាមកទេអញ្ចឹងព័ត៌មានហ្នឹងគឺជា first hand ជាព័ត៌មានផ្ទាល់ឬក៏ជាព័ត៌មានដំបូងមិនមែនជាព័ត៌មានបន្តទេបាទអូខេ first hand បន្តទៅទៀត second hand បាទ second hand គឺជាជុះសំដៅលើរបស់ដែលមានគេប្រើរួចម្ដងគេយកមកលក់បន្តអានេះយើងហៅ second hand អាចមាន third hand បន្តទៀតក៏អាចថាបានដែរបាទអូខេ in my first job I bought a second hand car បាទនៅក្នុងការងារឬក៏មុខរបរដំបូងរបស់ខ្ញុំបានទិញឡានជជុះមួយគ្រឿងឡានដែលគេប្រើរួចហើយគេយកមកលក់វិញបាទន័យថាមិនមែនជាឡានថ្មីទេអញ្ចឹង second hand car second hand ហ្នឹងគឺជារបស់មួយទឹកក៏បានបើសិនបើរបស់ពីចឹងគេប្រើពាក្យមួយទឹកឬក៏ជជុះអញ្ចឹងទៅបាទអូខេ second hand បាទអូខេបន្តទៀត hand in hand បាទ hand in hand គឺព្រមគ្នាឧទាហរណ៍មក poverty and violence often go hand in hand បើន័យថាភាពក្រីក្រហើយនឹងអំពើហិង្សាជាញឹកញាប់គឺមានវត្តមានព្រមគ្នាបាទ go hand in hand នឹងមានវត្តមានព្រមគ្នានេះយើងនិយាយពីរឿង poverty និង violence ក៏ប៉ុន្តែបើនិយាយពីរឿងមនុស្សដើរទៅព្រមគ្នាបើ go hand in hand របស់មនុស្សវិញគឺដើរកាន់ដៃគ្នាបាទគឺមានពាក្យ hand in hand ដែរ go hand in hand គឺដើរកាន់ដៃគ្នាបាទអូខេអញ្ចឹងពាក្យ hand in hand មានន័យថាព្រមគ្នាបាទបន្តទៅទៀត hands full បាទ hands full ថាមមាញឹក hands full ហ្នឹងគឺមមាញឹក Meg has her hands full with 3 children មានន័យថា Meg គាត់មមាញឹកនឹងការងាររបស់គាត់ណាជាមួយនឹងកូន3នាក់ហើយគាត់មានកូន3គឺគាត់រវល់មើលកូន3ហ្នឹងចាប់អានេះដាក់អានោះចាប់អានោះដាក់មកវាកុសវាអីចឹងទៅបាទអូខេអញ្ចឹង hands full បានន័យថាមមាញឹកបាទពេញដៃហ្មងបាទអូខេបន្តទៅទៀតបាទ hand tied ថាជាប់គាំងគឺជាប់នៅនឹងអ្វីមួយអាចមានសិទ្ធិផ្លាស់ប្ដូរឬក៏ធ្វើអីបានទេអូខេ he can't intervene his hands are tied by an agreement បាទ he can't intervene his hands are tied by an agreement គាត់មិនអាចធ្វើអន្តរាគមន៍បានទេមិនអាចលូកដៃចូលមកជួយបានទេ his hands are tied by an agreement គាត់កំពុងតែជាប់គាំងជាមួយនឹងកិច្ចព្រមព្រៀងមួយបាត់ទៅហើយបើន័យថាគាត់សន្យាគាត់សញ្ញេក្នុងកិច្ចព្រមព្រៀងថាគាត់មិនលូកដៃនៅក្នុងរឿងហ្នឹងទេអញ្ចឹងដល់ពេលមានរឿងកើតឡើងដែលគេត្រូវការអន្តរាគមន៍ពីគាត់អាចជួយបានទេដោយសារកិច្ចព្រមព្រៀងនេះគឺធ្វើឲ្យគាត់ជាប់គាំងចងគាត់ជាប់ក៏បានអូខេអញ្ចឹង hand ties អូខេលក្ខណៈដូចចងដៃជាប់អញ្ចឹងបាទអូខេបាទជាប់គាំងបាទអូខេបន្តទៅទៀត heavy hand បាទ heavy hand មានន័យថាពេញទំហឹងអស់ពីកម្លាំងតែម្ដងបាទអូខេ he ran the detention center with a heavy hand បាទ he ran the detention center with a heavy hand បានន័យថាគាត់បានគ្រប់គ្រងនៅមណ្ឌលឃុំឃាំង with a heavy hand ពេញទំហឹងតែម្ដងបានន័យគាត់ធ្វើបានពេញដៃពេញជើងអាចដាក់គោលការណ៍តឹងរឹងយ៉ាងណាដើម្បីគ្រប់គ្រងមណ្ឌលឃុំឃាំងហ្នឹងឲ្យមានប្រសិទ្ធភាពគឺគាត់អាចធ្វើបានទាំងអស់យ៉ាងមិនន័យថាគាត់មានសិទ្ធិពេញលេញបាទអញ្ចឹងអា heavy hand ហ្នឹងមានតែពេញទំហឹងឬក៏ពេញលេញអញ្ចឹងបាទអូខេ heavy hand បន្តទៅទៀតបាទ give ឬក៏ lend a hand give a hand ក៏បាន lend a hand ក៏បានតែជួយធ្វើបើន័យថាប្រើសមត្ថភាពកម្លាំងរបស់យើងនេះជួយនោះតាមដែលអាចធ្វើទៅបានបាទ example មក that looks heavy let me give you a hand ហើយថាមានឃើញវ៉ាលីឬឃើញរបស់នោះមើលទៅដូចធ្ងន់ណាស់ចាំខ្ញុំជួយលើកជួយយួរជួយអីទៅឲ្យបាទ give you a hand បើន័យថាផ្ដល់ការជួយដល់អ្នកមិនមែនឲ្យដៃមួយទៅអ្នកទេគឺជួយបាទជួយធ្វើជួយលើកជួយអីឲ្យចឹងទៅបាទអូខេ give a hand ឬក៏ lend a hand ហើយ let me lend you a hand ក៏បានបាទអូខេបន្តទៅទៀត hand in បាទ hand in មានន័យថាបកគលជូនបាទបកគលជូនsubmit អញ្ចឹងទៅបាទឧទាហរណ៍មក Alex handed in
his resignation yesterday បាទ Alex handed in his resignation yesterday Alex បានប្រគល់ឲ្យនៅលិខិតលាលែងរបស់គាត់កាលពីម្សិលមិញបាទ resignation នេះគឺការលាលែងពីតំណែងអញ្ចឹង handed in បានន័យថាប្រគល់ជូនទៅមេរួចហើយបាទ hand in គឺប្រគល់ជូនបាទដាក់ជូនក៏បានបាទអូខេបន្តទៅទៀត out of hand បាទ out of hand បាទ hand យើងថាផុតដៃក៏បានបាទក៏ប៉ុន្តែន័យបើគេណាហួសការគ្រប់គ្រងបានហួសគ្រប់គ្រងបានហួសពីសមត្ថភាពនៃការគ្រប់គ្រងបាទអូខេដូចផុតដៃអញ្ចឹងអូខេ if the situation gets out of hand call the police បើសិនបើស្ថានភាពនឹងវាឈានទៅដល់លក្ខណៈមួយដែលហួសពីការគ្រប់គ្រងបានសូមទូរស័ព្ទទៅប៉ូលីសបាទកុំភ្លេចទូរស័ព្ទទៅប៉ូលីសបាទអញ្ចឹង out of hand ដែលហួសពីការគ្រប់គ្រងបានអូខេបន្តទៅទៀត upper hand បាទ upper hand គ្រប់គ្រងបានគេហៅថាក្នុងដៃក៏បានបាទអូខេ the authorities claim to have the upper hand បាទ the authorities claim to have the upper hand មានថាអាជ្ញាធរគាត់បានអះអាងថាគាត់អាចគ្រប់គ្រងស្ថានភាពនឹងបានបាទបានន័យថាស្ថានភាពដែលគេនិយាយមួយហ្នឹងគឺវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់គាត់អញ្ចឹងពាក្យថា upper hand មានន័យថាគ្រប់គ្រងបានឬក៏នៅក្នុងការគ្រប់គ្រងរបស់ខ្លួនបាទអូខេបន្តទៅទៀត in safe hands បាទ in safe hands មានន័យថាមើលថែបានល្អមើលថែយ៉ាងមានសុវត្ថិភាពយ៉ាងត្រឹមត្រូវទៅបាទអូខេ in safe hands ឧទាហរណ៍ your baby will be in safe hands with me បាទកូនតូចរបស់អ្នកឯងនឹងត្រូវបានមើលថែយ៉ាងល្អបើនៅជាមួយខ្ញុំអញ្ចឹងបានន័យថានៅជាមួយខ្ញុំខ្ញុំមើលថែបានល្អសុវត្ថិភាពល្អណាស់មិនបាច់ភ័យទេអញ្ចឹង in safe hands មានន័យថាមើលថែបានល្អឬក៏មានសមត្ថភាពល្អបាទអូខេបន្តទៅទៀត show of hands បាទ show of hands មានន័យថាលើកដៃគាំទ្រ show of hand លើកដៃដូចថាបោះឆ្នោតឲ្យគេដោយលើកដៃក៏បានដែរបាទឧទាហរណ៍ថាយើងបោះឆ្នោតយើងតែឃើញគឺបោះឆ្នោតសភាគឺលើកដៃគាំទ្របាទអាហ្នឹងគេហៅថា show of hands បាទឧទាហរណ៍មក could we have a show of hands on that please បាទ could we have a show of hands on that please គេតោះយើងលើកដៃគាំទ្របាទណាអានេះជាការបបួលបាទជាការបបួលតែដោយប្រើពាក្យ please មករាងគួរសមអញ្ចឹង show of hands គឺការលើកដៃគាំទ្របាទអូខេបន្តទៅទៀត win hands down បាទនេះជាពាក្យមួយចុងក្រោយគេគឺ win hands down មានន័យឈ្នះដោយងាយឈ្នះដោយមិនចាំបាច់ប្រឹងប្រែងខ្លាំងបាទឧទាហរណ៍មកព្រំសំណាង won the competition hands down បាទអញ្ចឹង won អត្តការរបស់ win គេថាបានឈ្នះព្រំសំណាងបានឈ្នះការប្រកួតដោយងាយដោយស្រួលអញ្ចឹងទៅតាមពិតបើសិនបើយើងមើលទៅការប្រកួតរបស់គាត់ការតស៊ូរបស់គាត់មិនជារឿងងាយគាត់ត្រូវវឹកហាត់គាត់ត្រូវតមតំណមអីផ្សេងហើយមួយទៀតគឺគាត់ប្រឹងប្រែងដោយប្រយ័ត្នប្រយែងនៅក្នុងការប្រកួតក៏ប៉ុន្តែដោយសារតែគាត់អាចប្រកួតឈ្នះនៅក្នុងទឹកដំបូងទឹកទី1អញ្ចឹងទៅក៏ធ្វើឲ្យយើងលើកសរសើរគាត់ថាគាត់ប្រកួតឈ្នះបានយ៉ាងងាយបាទអញ្ចឹង one hands down មានន័យថាឈ្នះបានដោយងាយបាទអូខេទាំងអស់នេះគឺជាពាក្យដែលផ្សំជាមួយនឹង hands ខ្ញុំសង្ឃឹមថាមេរៀនពាក្យទាំងអស់នេះនឹងមានលទ្ធផលជាប្រយោជន៍ច្រើនសម្រាប់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទហើយក៏អរគុណសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសារបស់យើងជារៀងរហូតមកដែរបាទហើយជាពិសេសអរគុណសម្រាប់ការតាមដានសិក្សាជាមួយមេរៀនមួយនេះតាំងពីដើមដល់ចប់ផងដែរបាទសូមអរគុណបាទសូមគោរពលាបាទ